គំចេះតិះនេះបំភ្លៃការពឹតថាបាត់30លានដុល្លារស្នងការខេត្តកណ្ដាលប្រមៀនຈັດវិធីនាកាមួយនេះទៅលើឡេបរីយ៉ាជនរងគ្រោះដែលមានឈ្មោះថាសេងស្រីរតភេទស្រីអាយុ35ឆ្នាំដែលគេស្គាល់ថាជាឡេបរីយ៉ាដែលមានទីលំនៅស្ថិតនៅក្នុងភូមិព្រៃតពៅសង្កាត់ដាមានក្រុងតាក្មៅខេត្តកណ្ដាលដែលជនសងសៃមិនត្រូវបានស្គាល់អត្តសញ្ញាណហើយគេចឹកខ្លួនបាត់ហើយសំភារៈដែលត្រូវបាត់បង់មានដូចជាទូដាក់ទូចទតេគ្មានលុយចំនួន1 ព្រមទាំងរបស់របរផ្សេងៗនៅកាលពីវិលីងម៉ង១០ជន្ទ្រងគ្រោះនិងក្រុមគ្រួសារព្រមទាំងបុគ្គលិកលក់លេទាំងអស់បានចាក់ចេញទៅពីផ្ទះទៅលេងខេត្តកំពតដោយបានបិទប៉ារ៉េតភ្លើងបិទទ្វាបង្អួចផ្ទះជាន់ក្រោមទាំងអស់ចំណែកជាន់ទី១វិញបានបិទទ្វាតែផ្លិចចាក់សោរួចហើយបានធ្វើដំណើរចេញពីផ្ទះទាំងអស់គ្នាទៅលុះដល់ព្រឹកថ្ងៃទី២ខែឆ្នាំដដែលវិលីងម៉ង១១ថ្ងៃត្រង់ ពេលដែលជនរងគ្រោះត្រឡប់មកផ្ទះវិញទើបដឹងថាមានចោរចូលលួចទូដាក់ទូចប៉ុន្តែมันមានដាក់លុយទេហើយចំណែកទូដាក់ធំត្រីចៅលើកមកដាក់នៅសម្យ៉ាបខាងមុខផ្ទះក្រៅពីនេះពុំមានបាត់បង់អ្វីទៀតឡើយទើបរីការជួលសម្បត្តិការិច្ចដើម្បីចុះពិនិត្យគ្នលែងកាត់ហេតុនិងជួយស្រាវជ្រាវរោគមុខសញ្ញាយកមុខបដន្តទៀតទុះតាមច្បាប់អ្នកនាងបានប្រាប់ថាចោរមុខលួចទូដាក់របស់អ្នកនាងជីកសិតតែឡាន ហើយវាវាយក្រោយផ្ទះដើម្បីចោទទៅលួចលុយរបស់អ្នកនាងអ្នកនាងបានបន្តថែមទៀតថាលុយដែលនៅក្នុងទូដាក់តូចរបស់អ្នកនាងមានចំនួន30ពលដុល្លារដែលចោលលួចយកទៅបាត់តែសម្ងាត់ល្អនៅទូដាក់ធំមួយទៀតនេះបើតាមការរៀបរបផ្ទាល់ក្នុងការឡាយរបស់អ្នកនាងលឹបរីក្នុងរឿងនេះផងដែរមន្ត្រីដែលចុះទៅដល់កន្លែងកាត់ហេតុប្រមូលវត្ថុតាំងបានស្ដាប់ចម្លើយម្ចាស់ទីតាំងឲ្យពិនិត្យពិតប្រកបមិនមានលុយដែលត្រូវបាត់ខណៈពេលដែលលុយក្នុងទូដាក់អត់មានមួយរៀល លោកបន្តថាកាលៃរបស់លាប្រីយ៉ាលើកឡើងថាបាត់លុយ300,000ដុល្លារជាការបំភ្លឺការពុតប៉ុន្តែបើបន្តធ្វើអ្វីមិនមានហេតុផលលោកនឹងចាត់ការបន្តតាមផ្លូវច្បាប់តាមពិតការបំផង់ពរមិនការផ្ដោលពរមិនខ្លាំងខ្លាយដល់សមត្ថកិច្ចក្នុងចេតនាណាមួយក្នុងគោលបំណងបំរើអោយផលប្រយោជន៍របស់ខ្លួនអាចជាបទល្មើសដែលក្នុងនោះក្នុងទូគ្មានលុយមួយរៀលលាប្រីយ៉ាថាចោលលុយទូដាក់អស់300,000ដុល្លារតែស្នងការខេតកណ្ដាលថាក្នុងទូគ្មានលុយទេ ព័ត៌មានទី1ត្រូវបានបញ្ចប់នៅពេលនេះសុំនំអារម្មណ៍ព្រីមិតទាំងអស់មកជ្រាបនិងសំដាប់នៅព័ត៌មានទី2ដែលព័ត៌មានទី2នេះតកតងទៅនឹងអ្នកនិពន្ធដុល3ប្រចាំផលិតកម្ម Galaxy Navatra គឺលោកយឹមតាស្រងជាជាថាព្រីមិតបិទជាបានស្គាល់អ្នកនិពន្ធដុល3ម្នាក់នេះគឺលោកយឹមតាស្រងដែលតែងតៃនិពន្ធបົດចម្រៀងថ្មីថ្មីព្រមទាំងមានអត្ថន័យចាក់ដោតនៅក្នុងស្រទាប់យុវវ័យទៀតផង ដើម្បីចង់ដឹងថាតើមានរឿងអ្វីដែលតកតងទៅនឹងលោកយឹមតាស្រង់នោះនៅថ្ងៃនេះតាមរយៈផេករបស់លោកយឹមតាស្រង់ផ្ទាល់ដែលសរសេរ caption យ៉ាងដូចនេះថាព្រឹកនេះមានរឿងចង់នយាយនឹកឃើញកាលពីចិត្ត10ឆ្នាំមុនខ្ញុំចាប់ដើមប្រើពាក្យនិពន្ធ Melody និងទំនុកច្រៀងលើបទចម្រៀងកាលនោះនៅក្នុងក្រុមហ៊ុនមានអ្នកភ្លេងខ្លះចំទោះមិនឯកភាពឲ្យដាក់ប៉ុន្តែខ្ញុំនៅតែជំនះរហូតដល់ប្រើប្រាស់ផ្លូវការចេញលើចម្រៀងពេលដែលក្រុមហ៊ុនចេញបែបនេះ ម <Grab> ានអ្នកភ្លេងក្រ <Sin> ៅផលិតកម្មខ្លះបង Host Status ឌឺដងខ្ញុំនៅលើ Facebook តាមទៀតផងតែទីបំផុតមកដល់ម៉ោងនេះពាកនិពុន Melody និងតំនុកច្រៀងត្រូវបានប្រើប្រាស់គ្រប់ផលិតកម្មទាំងអស់នៅកម្ពុជារួមទាំងតារាអេក្រិចនៅក្រៅផលិតកម្មជាពិសេសប្រើរួមទាំងអ្នកធ្លាប់ជំនួសឫគុណខ្ញុំផងដែរបាទគឺលោកចង់និយាយអំពីការប្រើប្រាស់ពាកក៏ដូចជាឃ្លាប្រយោគដែលដាក់ថានិពុន Melody និងតំនុកច្រៀង តែចុងក្រោយគឺគេយកឃ្លាប្រយោគទាំងនេះទៅប្រើជារួមផងដែរលោកក៏បន្តទៀតថាជាចុងក្រោយមានតែពាក្យផ្ដាំផ្ញើបងអូនអ្នកនិពន្ធចម្រៀងទាំងអស់កុំបាក់ទឹកចិត្តនិងសម្តីអ្នកដទៃបើអ្វីដែលបងបានខិតខំដាក់អារម្មណ៍ប្រើពេលធ្វើឲ្យបងទទួលយកទៅបើម្នាក់មិនសហការបងត្រូវរកអ្នកភ្លេងដែលគេបាក់ចិត្តទូលាយសហការម៉ោងនេះបងត្រចាំថាគេមិនសម្លឹងមើលមនុស្សមានតែឫស្ដីទេគេសម្លឹងមើលមនុស្សដែលមានលទ្ធផល ហើយម៉ោងនេះមិនមែនជាម៉ោងដែលត្រូវគិតអ្វីផ្សេងទេគឺជាម៉ោងអ្នកនិពន្ធចម្រៀងទាំងអស់គូររួមគ្នាខំកំតិចពាក្យថាឲ្យតែអ្នកនិពន្ធសុទ្ធតែក្រហើយឈប់ចរណៃអ្នកចម្រៀងល្បីល្បីដែលមានបានងើបឡើងកំដេចត្រាំជាមួយប្រវត្តិសាស្ត្រក្លៀននេះងើបចោចាចាត់ចែងអនុវត្តសម្លឹងមើលប្រទេសជឿនលឿនឲ្យបានច្រើនសម័យនេះជាសម័យអ៊ីនធឺណិតសូមជូនពរបងប្អូនអ្នកនិពន្ធចម្រៀងទាំងអស់សូមទទួលតែភាពជោគជ័យនៅក្នុងជីវិត ទាំងនេះពិតជាមានអត្ថន័យក្នុងការអប់រំក៏ដូចជាការណែនាំបើកបង្ហាញផ្លូវដល់យុវវ័យចំនួនក្រោយដែលមានបំណងចង់តាមនិពន្ធបົດចម្រៀងឲ្យមានកម្លាំងចិត្តបន្តថែមទៀតកម្មវិធីទី2ក៏ត្រូវបានបញ្ចប់ផងដែរនៅពេលនេះយើងបន្តមកកម្មវិធីទី3ដែលកម្មវិធីទី3នេះតាក់ទងត្រឡប់ទៅនឹងកម្មវិធីទី1ពីរអ្នកនាងលឹបរីយ៉ាឈ្មោះទេក្រោយពីល្បីរឿងលឹបរីយ៉ាបាត់លុយអស់30ម៉ឺនដុល្លាររួចផុត ស្រាប់តែไมកុគុណដាក់មួយម៉ាត់យ៉ាងផ្លេយឲច្អែតបាយថាដូចដែលប្រិយមិត្តបានជ្រាបរួចមកហើយថាប្រហែលថ្ងៃនេះហ3ដូចជាក៏ក្រៅខ្លាំងក្រៅពីអ្នកនាងលាវរិយ៉ាបានបំភ្លៃព័ត៌មានថាបាត់លុយអស់30លានដុល្លារដោយកាលពីថ្ងៃទី2ខែសីហាឆ្នាំ2020នេះអ្នកនាងលាវរិយ៉ាបានឡាយវីដេអូនិយាយរឿងរ៉ាវចោរចោលផ្ទះវាយកំតិចចិញ្ចាំងដើម្បីឡើងយកទូដាក់របស់អ្នកនាងលាវរិយ៉ានេះបើតាមការរៀបរាប់របស់នាងថាចោរជីះឡានមកដឹកទូដាក់មួយ ទៅបាត់ដែលមានលុយសុតចំនួន30ម៉ឺនដុល្លារតែសម្ណាំងល្អនៅទូដាក់ធំដោយល ਾਇ កនេះបើយោងតាមប្រភពសមាជិកបានបញ្ជាក់ថាມັນមានបាត់លុយនោះទេព្រោះនៅក្នុងទូដាក់នេះគ្មានលុយសុំបីតែមួយរៀលយ៉ាងណាមិញងាកមកលោកម៉ៃសុគុនដែលជាតារាចម្រៀងហើយក៏លោកមានរหัสសនេមថាតារាតើសគ្រប់មុខនឹងបានចេញមុខមុខរិះគុណអ្នកនាងលឹបប្រយ័តយ៉ាងខ្លីថាផ្ទះនឹងឡានអត់ស៊ីមេទ្រីគ្នាសោះផ្ទះមិនសមឡានឡានមិនសមផ្ទះ ដែលលោកចុងបង្ហាញថាអ្នកនាងលាវរីយ៉ាមានសមត្ថភាពទិញឡានថ្លៃថ្លៃប៉ុន្តែផ្ទះវិញមិនសមទៅនឹងសមត្ថភាពរបស់ខ្លួនដែលមានលុយសិតតែរាប់សិបម៉ឺនដុល្លារក្នុងការទិញឡាននៅពេលនេះព័ត៌មានទី3ក៏ត្រូវបានបញ្ចប់ផងដែរយើងនៅមានព័ត៌មានចុងក្រោយមួយទៀតដែលទាក់ទងទៅនឹងបណ្ដាញសង្គមដ៏ធំមួយគឺ TikTok រឿងក្រោយក្នុងធ្វើឲ្យមេធំ TikTok មិនលក់ក្រុមហ៊ុនក្នុងតម្លៃ50,000លានដុល្លារឲ្យក្រុមហ៊ុន Bill Gates កាលពីសប្តាហ៍មុនមានដំណឹងមួយដ៏កក្រើកអំពីអ៊ិនធឺណិតនោះជាសម្ដីលើកឡើងចំចំរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំថានឹងបិទកម្មវិធី TikTok លេងឲ្យប្រជាជនអាមេរិកប្រើប្រាស់ក្រំហេតផលព្រួយបារម្ភថាក្រុមហ៊ុនអាចនឹងលួចទិន្នន័យអ្នកប្រើប្រាស់ឬប្រជាពលរដ្ឋអាមេរិកខណៈ Wikipedia មួយនេះមានក្រុមហ៊ុន May ដែលជាគន្លែងផ្ទុកទិន្នន័យនៅចិនហើយស្និទ្ធជាមួយនឹងរដ្ឋាភិបាលចិន ជាមួយគ្នានេះដែរក្រោយពីបានលើដំណឹងថារដ្ឋាភិបាលអាមេរិកមានគម្រោងនឹងបတ်កម្មវិធី TikTok នោះម្ចាស់ក្រុមហ៊ុន Microsoft លោក Bill Gates បាននឹងកំពុងតែញាប់ដៃញាប់ជើងចាប់ឱកាសដោយលោកបានធ្វើការចរចាសុំទិញ TikTok នៅក្នុងតម្លៃរហូតដល់50ពាន់លានដុល្លារអាមេរិកឯណោះដោយ Microsoft ស្នើសុំទិញយក TikTok សម្រាប់តែទីផ្សារអន្តរជាតិឬទីផ្សារអាមេរិកកាណាដាអូស្ត្រាលីនិងញូហ្សេឡង់ប៉ុណ្ណោះហើយក្រុមហ៊ុន TikTok នៅតែអាចបន្តកាន់កាប់ TikTok ចិនឬហៅថា Douyin ដដែលភ្ជាប់ជាមួយគ្នានេះ Microsoft ក៏បានសន្យាជាមួយនឹងរដ្ឋាភិបាលអាមេរិកថាប្រសិនជាអាចទិញ TikTok បាន Microsoft នឹងធ្វើការពីនិត្យយ៉ាងម៉ត់ចត់ទៅលើ app នេះម្ដងទៀតតក្កតងទៅនឹងទំនិន័យក៏ដូចជាសុវត្ថិភាពអ្នកប្រើប្រាស់យ៉ាងណាមិញតួបីជាលោក Bill Gates ហ៊ានបោះលុយរហូតដល់50ពាន់លានដុល្លារនឹងនៅតែឲ្យខ្លួនដំណើរ TikTok ចិនគឺ Douyin ក៏ដោយកាលពីរយៈថ្ងៃច័ន្ទម្សិលមិញនេះ លោក Zhang Jimin ម្ចាស់ក្រុមហ៊ុន Beatdance ដែលជាក្រុមហ៊ុនថ្មីរបស់ TikTok នោះបានធ្វើប្រកាសថាខ្លួនសម្រេចចិត្តមិនលក់ TikTok ឲ្យទៅក្រុមហ៊ុន Microsoft នោះឡើយនេះបើយោងតាមការចុះផ្សាយរបស់សារព័ត៌មាន SCMP កាលពីល្ងាចថ្ងៃទី3ខែសីហាឆ្នាំ2020កន្លងទៅថ្មីថ្មីនេះប្រភពដដែលបានបន្តឲ្យដឹងទីថាហេតុផលដែល May Beatdance មិនព្រមលក់ TikTok ឲ្យទៅ Microsoft គឺដោយសារតែវាជាកម្មវិធីមួយដែលខ្លួនខំបង្កើតឡើងដោយផ្ទាល់ដៃ ហើយក៏ជាកម្មវិធីដែលធ្វើឲ្យខ្លួនទទួលបានភាពជោគជ័យខ្លាំងនឹងមិនភាពល្បីល្បាញទូទាំងពិភពលោកផងដែរលើសពីនេះទៅទៀតម្ចាស់កម្មវិធី TikTok ក៏បានអះអាងទៅការរដ្ឋាភិបាលអាមេរិកថាខ្លួនហ៊ានធានា100%ថាខ្លួនមានសមត្ថភាពក្នុងការគ្រប់គ្រងទិន្នន័យឲ្យធានាថានឹងមិនមានការចៃចាចទិន្នន័យរបស់អ្នកប្រើប្រាស់ដែលបង្កឲ្យមានចលាចលឬផលប៉ះពាល់ណាមួយឡើយគូបញ្ជាក់ផងដែរថាបើយោងតាមសារព័ត៌មានអន្តរជាតិ Reuters កាលពីម្សិលមិញនេះបានចុះផ្សាយថាប្រធានធិបតីអាមេរិកបានទុកឲ្យក្រុមហ៊ុន Meta TikTok 45ថ្ងៃដើម្បីចចារជាមួយនឹង Microsoft ក្នុងការលក់ app មួយនេះឲ្យទៅ Microsoft បើ45ថ្ងៃនោះมันមានលទ្ធផលទេវាស្នា TikTok នៅលើទឹកដីអាមេរិកនឹងត្រូវជាប់ហើយជាមួយគ្នានេះដែរកាលពីខែកក្កដាកន្លងទៅនេះក្រៅពីឥណ្ឌាបានបិទកម្មវិធី TikTok មិនឲ្យដំណើរការនៅក្នុងប្រទេសរបស់ខ្លួននោះ TikTok បានបាត់អ្នកប្រាស្រ័យប្រសពន៍អស់ប្រមាណជិត130លាននាក់ឯណោះ ហើយក្នុងករណីដែលរឿងអាក្រក់កើតឡើងសហរដ្ឋអាមេរិកអាចជិញបົດបញ្ជាតឹងរ៉ឹងបិទ TikTok នៅអាមេរិកចូលមែននោះក្រុមហ៊ុន TikTok នឹងខាតបង់អ្នកប្រើប្រាស់នៅសហរដ្ឋអាមេរិកមិនក្រោម70លានអ្នកនោះទេថណៈដែលមាន activities ខ្លះទៀតកំពុងតែរកស៊ីនៅលើ platform video คล้ายមួយនេះ